John Doctor Name Bopo Yang Lun Pager. Chop Boko Yon can try be cry robot moon pinet. Monopinet banner wrong robot moon knock knock car and egg root natural jaw, reviewing Rajon Doctor Name Bok Boko Yon can try be cry. Carpy William Mong Chapram P. Pracknated up from which no Miss Amain at time when I pledge it like Prem. Jam like Mong Tao, Knong Pom Popel, Kong Konorong, Srock Body Bok, Hakum Pong Chenang. សមត្ថកិច្ចបានដឹងថាជនរងគ្រោះទាំងពីរនាក់គឺមានឈ្មោះជនជីភេទប្រុសអាយុ35ឆ្នាំរស់នៅភូមិតប៉ាងឃុំចកនិងឈ្មោះរាសីភេទប្រុសចាស់ភេទស្រីរបុបបាក់ដៃស្ដាំចាស់ចំណែកមនុស្សពីរនាក់ទៀតដែលជាជាមួយគ្នារងរបួសស្រាលបើតាមប្រភពដែលឃើញហេតុការណ៍បានដឹងថានមុនពេលកាត់ហេតុគេឃើញកោយយន្តមួយគ្រឿងជិះគ្នាបួននាក់ធ្វើដំណើរតាមបណ្ដាយផ្លូវខាងលើខណៈមកដល់ចំណុចកាត់ហេតុក៏មានរថយន្តដឹកទំនិញមួយគ្រឿងគ្ម
បោកទៅនឹងថ្នល់រងរបួសធ្ងន់ស្រាលតែម្ដង ចក្រាភិបាលហេតុជនបង្កបានបើកកិច្ចទៅដល់ចំណុចភូមិស្រះកែវអ្នកបើកបរបានចោះរត់គេចខ្លួនបាត់ ចំណែកវត្ថុតាងទាំងពីរគ្រឿងត្រូវបានសមត្ថកិច្ចដឹកយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកបរិបូរណ៍ចំណែកឯជនរងគ្រោះត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យផងដែរ